ឲ្យបារាំងជាប់បាំងណានប៉េះមួយទៀតមួយទៀតឱកាសយកសេវាវិញនៅមានលើកឲ្យបារាំងវ៉ាវអូយលោកអើយជងជងសេវាធ្ងន់ចូលថ្នាក់ធឿនអង្ថនអាយ៉ាឲ្យអឺចេញក្រៅទៀត ទៅចេញបន្តិចឯងប្រិយរបស់ចេញបន្តិចនោះចេញបន្តិចឯងអូស្ដាយណាស់បារាំងអើយស្ដាយមែនតើណាអូយក្របនេះចេញបាបងធឿននេះបដូរបដូរសេវាចុងសិចនេះហើយមួយគ្រាប់ទៀតតាមស្មើដែរទេពីធឿនទៅមួយទៀតខ្សែត្រង់ចូលថ្នាក់អាយ៉ាមកវេបន្តិចវីតរត់ទៅលើកឲ្យតាប់តាប់នៅធ្វើបានណាជុងបាទជុងល្អមែនតើមកពីតាប់ធ្ងន់ធ្ងន់ បាទរីរីទស្សនាបន្តសម្រាប់សម្រាប់ត្រៀមបើចេញទៅហើយបាទចូលកញ្ញាំបាទសេឲ្យតាប់តាប់ណែអូហូបាទមេសឹងយកមិនបានទេដូរសេវាបន្តបាទលើកចេញពីតាប់បន្តសេវាមកហើយណែមកក្រក់នេះចូលកញ្ញាំបារាំងបងថនលើកឲ្យបារាំងជក់បាំងណាន់ប៉េះវីតអូយបាទវីតអូវីតមិនត្រឹមតែទៀបក្រោយ បាទលីប្រូថែមទាំងបាំងល្អទៀតណាបាំងល្អមែនទែនបាទសបាមកចូលកញ្ញាំបារាំងលើកឲ្យបារាំងណាវ៉ាវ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 ជុងជុងបារាំងធ្ងន់មែនបាទសបាលើកបន្តបាទត្រៀមត្រៀមបាទចេញពីបងធឿនបាទក្រុមសឹងបាទ8ទល់13ទៅឲ្យណាចូលថ្នាក់វីតបងវុតរត់លឿនមែនទែនប៉ាសេឲ្យតាប់សើយទៅសាប់ចូលលីងក្រោយបាទស៊ីលីងក្រោយបាត់ទៅហើយពីតាប់ ដូរសេវាបន្ត13ទៅនឹង8ឥឡូវចេញពីតាប់បន្តមកទៀតធ្ងន់ចូលថ្នាក់បារាំងបង្ថនលើកឲ្យណែខ្លីៗបាទលើកលើកបាំងតិចល្អមែនតើបាទស៊ីដូរសេវាបន្ត8ទៅនឹង13បាទលើកចេញពីបងប៊ុនធឿនទៅឲ្យខ្សែត្រង់មួយគ្រាប់នេះផ្លងយកបានពីវីតបាទសេឲ្យតាប់តាប់ចេញក្រៅបន្តិចបាត់ទៅហើយបាទចេញឡើង9បាទ9ទល់13បាទទេសនាបន្តសេវាត្រៀមទៅឲ្យពីបងធឿនណាមួយគ្រាប់នេះចូលថ្នាក់តាប់យកល្អមែនទែនបងវុតលើកឲ្យតាប់តាប់ណែចូលថ្នាក់ថនអឺមកវិញទៅវិញទៅវិញមួយទៀតឲ្យតាប់ឲ្យវេតទៀបក្រោយវេតអូយបាទបងថនបាទសវេនបានទេវាយបាច់បាំងបាទពីវេត ដូរសេវាបន្ត13ទៅនឹង9បាទយើងរីរីទេសនាបន្តសេវាមកទៅពីតាប់ចូលថ្នាក់បងធឿនបងថនលើកឲ្យបារាំងជាប់បាំងណានប៉េះមួយទៀតមួយទៀតឱកាសយកសេវាវិញនៅមានលើកឲ្យបារាំងវ៉ាវអូយលោកអើយជងជងអូយខ្សែត្រមក្របនេះពីបារាំងបាទធ្ងន់មែនតែនជងជងហើយបាទចេញពីធឿនចូលកញ្ញាំវេតស៊ីបាត់ ចូលមួយសវិងធឿនល្អល្អយ៉ាងនេះឡើង10ដែរចិត្តតន់ហើយបាទ10ទង13បាទលើសេវាបន្តសេវាចេញពីបងធឿនក្រុមសឹងទៅមួយទៀតខ្សែត្រង់ចេញក្រៅបន្តិចបាទចេញក្រៅបន្តិចបាត់ទៅហើយមកឲ្យចូលថ្នាក់បាទសេឲ្យបារាំងណែវាយបែកបាំងបាទយើងរីរីទស្សនាបន្តបាទសេវាលើកចេញពីបងធឿនក្រុមសឹង នៅខ្សែត្រង់ក្របនេះចូលកញ្ញាំវីតទៀបក្រោយអញណោះបាទលឿនមែនតើណាពីវីតទៀបក្រោយបាទ13ទៅនឹង10ដូបាទទស្សនាបន្តលើកចេញពីតាប់សេវាធ្ងន់ចូលថ្នាក់ធឿនអង្ថនអាយ៉ាឲ្យអឺចេញក្រៅទៀត ទៅចេញបន្តិចឯងប្រិយរបស់ចេញបន្តិចនោះចេញបន្តិចឯងអូស្ដាយណាស់បារាំងអើយស្ដាយមែនតើណា អូយក្របនេះចេញតិចទេឥឡូវខាងបាទវុតឡើង14បាត់ទៅហើយបាទកាប់ផ្ដាច់ជាលើកទី1មកហើយបាទចេញក្រៅត្រៀមត្រៀមមកលើបន្តបាទចេញពីបងធឿនទេវ៉ាទៅអើយចូលថ្នាក់វីតអូយ៉ាវុតរត់មិនតាន់ទេអាយ៉ាឡើង11ដែរហើយនេះមិញបើក្រុមសឹងបិទត្រឹម13អែមហ្មងឥឡូវអត់អីទេ11 14ឡើងម្នាក់មកក្រប បើលើបន្តត្រៀមចេញមកហើយបាទពីបងធឿនមួយទៀតជុំអូយលោកព្រះអើយមករោឡើងពីរគ្រាប់12សេវាដល់ហើយចាំងចាំងខ្លីមែនទែនត្រាវាមគ្រាប់អមាញ់មិញពីបងធឿនយ៉ាឡើង12សល់តែ2គ្រាប់ទៀតទេនឹងតាន់12ទៅនឹង14យ៉ាយ៉ាមានរឿងនិយាយគ្នាឥឡូវហើយឥឡូវយើងតាមដានទស្សនាបន្តបាទលើក ចេញពីបង្ធឿន12ទៅនឹង14សេវាមួយទៀតធ្ងន់ចេញទៅខាងក្រៅខ្សែត្រង់មកគ្រាប់នេះបាទបាទទេសនាបន្តបើចេញពីតាប់សយតាប់សយចូលថ្នាក់បារាំងបងថនលើកឲ្យបារាំងនៅតែធ្វើបានល្អនៅក្រុមសឹងនៅតែធ្វើបានអាយ៉ាឱកាសនៅតាមបន្ទុស្មើនៅមាន ពីក្រុមសឹង12ទៅនឹង14បាទមួយគ្រាប់នេះលើកចេញពីបង្ខឿនបាទក្រុមសឹងតាមតាន់ដែរទេ12ទៅ14ទៅហើយចូលថ្នាក់វេតស៊ីទៀតជុំអូ13បាត់វ៉ាវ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 13 13ខ្វះមួយគ្រាប់ទៀតតាន់ហើយ13វ៉ាវ13ទៅ14បាទបង្ធឿននេះបដូរបដូរសេវាចុងសិចនេះហើយមួយគ្រាប់ទៀតតាមស្មើដែរទេពីបង្ធឿនទៅមួយទៀតខ្សែត្រង់ចូលថ្នាក់អាយ៉ាមកវេបន្តិចវីតរត់ទៅលើកឲ្យតាប់តាប់នៅធ្វើបានណាជុងបាទជុងល្អមែនទែនមកពីតាប់ធ្ងន់ធ្ងន់បាទក៏ជាឱកាសផ្ដាច់នៅមានសម្រាប់តាប់មកឲ្យពីតាប់ណែចូលកញ្ញាំបារាំងនៅយកសេវាវិញបានពីបារាំងដែរទេបារាំងអឺចប់ហើយណសិចបាត់សិចបាត់ហើយបារាំងធ្វើអត់ដាច់ទេក្របនេះបារាំងផ្ទះយើមិនផ្ទះទេឥឡូវបាទ15ជ័យជំនះបានទៅខាងតាប់បាទ15ទៅនឹង13ផងដែរបាទអរគុណបងប្អូនដែលបានចូលរួមទស្សនានៅក្នុង Channel YouTube អរគុណច្រើន។